ะมันไอ้เนาะอ้าวไม่ได้ยืนเตียงเตียงตามแต่ไม่ให้มันไอ้ด่าไปไอ้ชั่วไปละห้องเลยชนะให้តែចាស់ថ្ងៃបោះឆ្នោតមិនកាលយើងធ្វើបាតកម្មមិនទៀងទាបោះឆ្នោតឡើងវិញឲ្យឆាប់គ្មានណាចង់បោះឆ្នោតឲ្យឆាប់ជាងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិយើងដឹងទៅហើយបងប្អូនប៉ុន្តែបោះយ៉ាងម៉េចឥឡូវឧបមាថាបោះឆ្នោតឆ្នាំក្រោយយើងទៀងទាបានតែបោះឆ្នោតឆ្នាំក្រោយយើងចង់បោះឆ្នោតឆ្នាំក្រោយបងប្អូនគុំសុបាយទេអបមាថាជាងទៀបបោះឆ្នោតឆ្នាំក្រោយបានអ្នកខ្លះអូសบายចិត្តដាក់ឈ្នះហើយអត់ទេឈ្នះតែបើកាន់តែបោះឆ្នោតឆ្នាំក្រោយដល់បោះឆ្នោតឆ្នាំក្រោយចាញ់ទៀតបងយើងចាញ់ពួកចាញ់ទៅនោះទៀតគេនោះមិនសាក់ទៅជាប់បងទៅជាប់បងកន្លែងបើយើងមិនតបប្រោជាប់បងបានត្រឹមត្រូវទៅយើងទៅបោះចាញ់គេទៀតដូចជាប្រោមួយមានអ្នកមិនមែនលោកដោយចៃដន្យគេសង្កល់មានភូមិគណៈបព្វជិជនជុំចាំប្រទេសគេសង្កល់អ្នកណាមិនគាំទ្រគេគេយកបញ្ជីឈ្មោះបញ្ជីខ្មៅយកទៅឲ្យកោចបកោចបលោកចាំបានយើងបាត់ឈ្មោះហើយគណៈបព្វសង្គ្រោះជាតិបាត់សម្លេងមួយលានសម្លេងពីនេះថាយើងបានមួយមានសម្លេងខែទៀតបានយើងបោះខកគ្នាមួយឆ្នាំពីរឆ្នាំមិនសំខាន់ទេឲ្យតែបោះឈ្នះបានយើងបានយកបានយើងបោះចាំឲ្យចប់សិនចុះបញ្ជីចុះឈ្មោះមួយលានអ្នកយើងបានចុះបើបានគ្រប់គ្នាសិនមួយលើអត់មានលុបលួចលុបអត់មានពួតកែអត់មានសេងអត់មានចេតនាតាមវិជ្ជាលេខក៏មានកូនជោបថ្មីឯករាជ្យអាមានត្រឹមធ្វើការក្រុមនៃវិជាតបតៃតតិយុតិធ្វើបានយើងឈ្នះចឹងការងារនេះយើងកំពុងតែធ្វើមួយទៀតសំអាងបញ្ជីតែជឿនិយាយពីដើមទីដែរថាគណៈបកជាជនបានបំពោនសម្លេងគឺចំណេញដោយគុណចរិតមួយលានសម្លេងឈ្មោះខ្មៅឈ្មោះស្ទួយឈ្មោះជោបទេអត់មានសិទ្ធិបោះឆ្នោតរឿងមួយគេតែសេអីតែសេខើញឈ្មោះបង្កអត់មានមនុស្សចិត្តតែបាក់ទៅអានោះយើងត្រូវសម្អាតទៅបោះចេញបើយើងបោះចេញឈ្មោះនោះតែមានជើងមួយមានឈ្មោះនៅទីគណៈបព្វជិជនដែលបែកយកឈ្មោះខ្លាំងៗយកបន្លាពួកគាត់ច្បាប់ទៅមកប្រាំគណៈបព្វជិជននឹងចុះមួយមានសម្លេងដូច្នេះយើងត្រូវមានពេលសម្អាតបញ្ជី